กะในกุ๊กจอดรถยนต์มาฟอร์ดเรนเจอร์ปีใบกุ๊กเมานั่นคือทากะในกะในใจดอนหนึ่งเพียบซอยพอกอดบ่าเอาไปตามบริษัทชี้กำลังกุ๊กคือทำเหมือนเชียนดอกลูกรถยนต์เขาดอกมอจอมติมุกดอกลูกถนัดทุนดอกถนัดนั่นเองสนองการนโกบาลแคตะแกบานเลือกหลังท่ากะในไม่จำเนืองดังกุ๊กเนี้ยได้เตรกันเจาะรถยนต์รอบปรดคือจีเรื่องใจดันหนึ่งดอยสาเพียบซอยรอบมาจากรถยนต์ប្រវិដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវិដាទឹកស្ព្រីងសុខភាពខ្លែងក្នុងសន្និសីទសារព័ត៌មានស្ដីពីភាពជោគជ័យរយៈពេល5ឆ្នាំកន្លងមករបស់រដ្ឋបាលខេត្តតាកែវកាលពីថ្ងៃទី2ខែមីនាឆ្នាំ2023លោកឧត្តមស្នេហ៍តូឈៀងខណារាស្នងការនៃស្នងការរដ្ឋាភិបាលខេត្តតាកែវបានលើកឡើងថាជុំវិញករណីក្មេងទំនើងដេញគប់គ្នាហើយត្រូវកញ្ចក់រថយន្តរបស់ពលរដ្ឋរហូតបង្ករបួសធ្ងន់ធ្ងរដល់ម្ចាស់រថយន្តនៅលើដងផ្លូវគឺជារឿងចៃដន្យនិងភាពស៊យរបស់ម្ចាស់រថយន្តគួររំលឹកផងដែរថាកាលពីថ្ងៃទី23ខែមករាឆ្នាំ2023កន្លងទៅវេលាម៉ោង 16:15 នាទីនៅចំណុចលើផ្លូវជាតិលេខ3ចន្លោះគីឡូម៉ែត្រលេខ 78-79 ស្ថិតក្នុងភូមិត្រពាំងណាឃុំអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវមានករណីក្មេងទំនើងចំនួន2ក្រុមធ្វើសកម្មភាពដេញគប់គ្នាប្រដាប់ទៅដោយដុំថ្មហើយក៏បានគប់ជ្រុលទៅលើកញ្ចក់រថយន្ត Mazda Ford Pulsar ពាក់ស្លាកលេខកម្ពុជា X68 ដែលមានម្ចាស់កម្មសិទ្ធិឈ្មោះ E A លុចភេទប្រុសអាយុ42ឆ្នាំមានទីលំនៅសង្កាត់បឹងសាឡាំងខណ្ឌទួលគោករាជធានីភ្នំពេញដែលធ្វើដំណើរតាមផ្លូវជាតិលេខ3ពីខេត្តកំពតទៅរាជធានីភ្នំពេញវិញបណ្ដាលឲ្យបែកកញ្ចក់រថយន្តពីមុខធ្លុះចូលទៅក្នុងរថយន្តត្រូវចំផ្ទៃមុខម្ចាស់រថយន្តបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងររួចជនសង្ស័យក៏បើកម៉ូតូគេចខ្លួនពីកន្លែងកើតហេតុតែម្ដងក្រោយកើតហេតុសមត្ថកិច្ចបានស្រាវជ្រាវចាប់បានជនសង្ស័យទាំង4នាក់ដែលសុទ្ធសឹងជាអនិច្ចជនហើយពួកគេបានសារភាពថានៅថ្ងៃកើតហេតុពួកខ្លួនទាំង5នាក់ពិតជាបានធ្វើសកម្មភាពជិះម៉ូតូយកដុំថ្មគប់ទៅលើគូចំនួនរបស់ខ្លួនដែលជិះម៉ូតូតាមដងផ្លូវជាតិលេខ3ពិតប្រាកដមែនហើយក៏បណ្ដាលឲ្យត្រូវរថយន្ត Mazda Ford Raptor នោះតែម្ដងមហាជនបានសំណូមពរដល់អាជ្ញាធរពាក់ព័ន្ធមេត្តាមានវិធានការឲ្យបានម៉ឺងម៉ាត់ចំពោះករណីអសន្តិសុខដែលបង្កឡើងដោយក្រុមក្មេងស្ទាវទាំងអស់នេះតាមបីស្ដារមុខមាត់ខេត្តតាកែវឡើងវិញពិសេសអាណាព្យាបាលលោកគ្រូអ្នកគ្រូទាំងឡាយមេត្តាបន្តអប់រំណែនាំកូនចៅនិងសិស្សានុសិស្សទាំងអស់ឲ្យខិតខំរៀនសូត្រនិងធ្វើខ្លួនជាកូនល្អសិស្សល្អនិងយុវជនល្អប្រវិដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវិដាទឹកស្ព្រីងសុខភាព